មតិប្រជាពលរដ្ឋនៅមូលដ្ឋានឆ្ងល់រឿងធ្វើផ្លូវ 200A នៅខណ្ឌសីកែវតើលោកចៅវៃខាន់ជ្រាបឬទេខណ្ឌសីកែវប្រជាពលរដ្ឋសាទរខ្លាំងណាស់ចំពោះការអភិវឌ្ឍធ្វើផ្លូវថ្នល់ជូនដល់រាជក្នុងមូលដ្ឋានបានប្រើប្រាស់ក៏ប៉ុន្តែបញ្ហាដែលនាំឲ្យលំបាកយ៉ាប់និងស្មុគស្មាញគឺពួកគាត់ស្នើសុំឲ្យក្រុមហ៊ុនម៉ៅការពង្រឹងសង្វាក់ការងារនិងគោរពបទដ្ឋានដើម្បីអនុវត្តទៅតាមបច្ចេកទេសដែលបានចុះកិច្ចសន្យាបញ្ហានេះវាបានកើតឡើងដោយសារតែការអភិវឌ្ឍទំនងមិនស្របតាមលក្ខណៈបច្ចេកទេសឲ្យបានត្រឹមត្រូវគណៈដែលរៀងរាល់ថ្ងៃខ្យល់បក់ដីហុយគ្រប់ពេលក្នុងសកម្មភាពការងារមិនបានស្រោចទឹកបន្ថែមពីលើនេះពេលមានភ្លៀងធ្លាក់វិញទឹកលិចជន់ដក់មានភក់ជ្រាំព្រមទាំងបង្កការលំបាកខ្លាំងណាស់ដល់ប្រជាពលរដ្ឋធ្វើដំណើរតើវេលាការអនុវត្តនេះត្រឹមត្រូវតាមកិច្ចសន្យាបច្ចេកទេសដែរឬទេនៅមានទៀតគឺសកម្មភាពកាត់ថ្នល់បុកថ្នល់បង្កសម្លេងរំខានរាល់នាទីគឺមជ្ឈមទេប៉ុន្តែបញ្ហាដែលធំហើយងុំនោះដីដែលកម្មករជីកកោះកកាយដាក់លូតាំងបង្ហាញផ្លូវបង្កការរំខានទៅនឹងការធ្វើចរាចរណ៍តាមដងផ្លូវខ្លាំងណាស់បន្ថែមពីលើនោះការដ្ឋានសំណង់នេះគ្មានលើកស្លាកគម្រោងឲ្យឃើញថាតើគម្រោងរបស់ស្ថាប័នមួយណាអនុម័តដោយក្រុមហ៊ុនមួយណានៅមានបញ្ហាច្រើនទៀតគឺបញ្ហាកកស្ទះជាច្រើនម៉ោងក្នុងមួយថ្ងៃគឺបានធ្វើឲ្យរំខានដល់ប្រជាពលរដ្ឋដែលឆ្លងកាត់ក្នុងដែនដីខណ្ឌឫស្សីកែវបើយោងតាមប្រភពមន្ត្រីម្នាក់ធ្វើការក្នុងសង្កាត់បានបង្ហាត់ថាការងារនេះមិនមែនជាគម្រោងរបស់សាលារាជធានីនោះទេគឺជាគម្រោងអ្នកម៉ៅការតាមខ្សែរយៈបពពួកក្នុងខណ្ឌឫស្សីកែវដែលមានលោកជិនមុនធឿនតែម្ដងការងារម៉ៅការនេះត្រូវបានអ្នកដឹងរឿងមួយនេះបង្ហើប្រាប់ថាជាការអនុវត្តគម្រោងគឺតម្រូវតាមបញ្ជាគឺទំនងដូចអ្វីដែលពាក្យចាស់ថាកាត់មួតម្រូវតាមទំហំក្បាលជាស្រេចគម្រោងដែលមានភាពមិនប្រក្រតីដោយមិនដាក់បង្ហាញសាធារណជនឲ្យជ្រាបនោះឡើយជាមួយគ្នានេះដែរប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវ 200A ដែលកំពុងតែសងសងនោះបានរឧរទាំប្រាប់សារព័ត៌មានថាធ្វើផ្លូវមិនគោរពតាមច្បាប់គឺដីហើយខ្លាំងពិតជាគ្មានការទទួលខុសត្រូវឬគោរពតាមបទដ្ឋានបច្ចេកទេសនោះឡើយប្រភពពីពលរដ្ឋបានបញ្ជាក់ថាលោកជិនមន្ទឿនជាអភិបាលខណ្ឌឫស្សីកែវធ្លាប់ធ្វើការនៅសាលាក្រុងគាត់គួរតែដឹងនិងយល់ខ្លះចំពោះគោលការណ៍នៃពន្លឿនការងារនេះពីព្រោះគាត់ជាអ្នកព្យាបាលក្នុងមូលដ្ឋានហើយអ្វីមិនស្គាល់ពីសុខទុក្ខរបស់ពលរដ្ឋខ្លឹមសារនៃមតិរបស់ពលរដ្ឋបានស្នើជូនទៅលោកជិនមន្ទឿនមេត្តាជ្រាបនិងក្រឡេកមើលកម្មករដែលធ្វើការនោះផងពីព្រោះទំនងដូចជាផ្ទុយនឹងច្បាប់ការងារជុំវិញករណីនេះលោកជិនមន្ទឿនមិនអាចសុំទំនាក់ទំនងបានឡើយជាចុងក្រោយពលរដ្ឋក្នុងមូលដ្ឋានស្នើសុំសួរចំពោះលោកជិនមន្ទឿនដែលជាថ្នាក់ដឹកនាំខណ្ឌមេត្តាពិនិត្យមើលការងារទាំងនោះផងតើបានអនុវត្តតាមផែនការកំណត់នៃរយៈពេលគម្រោងដែរឬទេតើមានគោរពបទដ្ឋានតាមបច្ចេកទេសបានប៉ុន្មានភាគរយសារព័ត៌មានយើងខ្ញុំនៅរងចាំការបកស្រាយពីលោកជិនមន្ទឿនគ្រប់ពេលវេលាមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education